ហ្នឹងហើយសួស្តីបងប្អូនទាំងអស់គ្នាមានបងប្អូនយើងដែលគាត់ចង់ឲ្យខ្ញុំធ្វើវីដេអូរបៀបប្រើប្រាស់ក៏ដូចជាការផ្ញើលុយហ្នឹងក្នុងទូរស័ព្ទដៃកាតយូចូលយើងផ្ញើពីកាតមួយទៅកាតមួយលក្ខណៈដែលយើងពិបាកក្នុងការទៅធនាគារអញ្ចឹងណាហើយវីដេអូកន្លងមកខ្ញុំធ្លាប់បង្ហាញអំពីការបង្កើតសៀវភៅក៏ដូចជា app យូចូលហ្នឹងនៅក្នុងទូរស័ព្ទដៃហើយវីដេអូនេះខ្ញុំមកបង្ហាញបងប្អូនទាំងគ្នាអំពីការផ្ញើលុយម្ដងណាអញ្ចឹងជាដំបូងបងប្អូនទាំងគ្នាចូលទៅក្នុង app យើងមក app យើងចូលយើងដែលយើងបង្កើតហើយហ្នឹងហើយចុចនេះកដាលនេះមកហើយបន្ទាប់មកយូចូលយើងនៅខាងលើហើយបន្ទាប់មកយើងចុចទី1មកហើយចុចសកេមកដល់កន្លែងនេះយើងវាយលេខធនាគារដែលយើងចង់ផ្ញើលុយឲ្យនរណាម្នាក់ហ្នឹងមិត្តភ័ក្តិរបស់បងប្អូនយើងដែលយើងចង់ផ្ញើឲ្យយើងវាយបន្ទាប់ពីអ្នកគ្នាវាយលេខកុងធនាគារដែលអ្នកគ្នាចង់ផ្ញើហើយខាងក្រោមនេះអ្នកគ្នាវាយចំនួនលុយទៅអ្នកគ្នាចង់ផ្ញើប្រហែលឧទាហរណ៍ខ្ញុំនេះខ្ញុំផ្ញើ5000ហើយអញ្ចឹងយើងឆែកមើលថាវាគ្រប់ចំនួនលុយដែលយើងចង់ផ្ញើហើយយើងក៏បាទចុចបញ្ជូនទៅស្កេតទៅដល់កន្លែងនេះអ្នកគ្នាឆែកមើលឈ្មោះទៅថាឈ្មោះដែលអ្នកគ្នាផ្ញើហ្នឹងវាត្រឹមត្រូវឬក៏អត់ឬក៏យ៉ាងណាហើយនឹងចំនួនលុយហ្នឹងហើយបន្ទាប់ត្រឹមត្រូវហើយអ្នកគ្នាចុចទៅនេះអ្នកគ្នានឹងឃើញលេខសម្ងាត់ដែលអ្នកគ្នាដកលុយណាអញ្ចឹងអ្នកគ្នាចុចចូលទៅហើយចុងក្រោយនេះអ្នកគ្នានឹងឃើញហើយថាចំនួនលុយនិងលេខកុងដែលអ្នកគ្នាបញ្ជូនហ្នឹងទៅហ្នឹងគឺត្រឹមត្រូវឬក៏ខុសអញ្ចឹងបន្ទាប់ពីឆែកមើលហើយអ្នកគ្នាបញ្ជូនទៀតទៅឃើញហើយចំនួនលុយលេខកុងក៏ដូចជាឈ្មោះដែលយើងផ្ញើទៅគឺត្រឹមត្រូវហើយអ្នកគ្នាថត screen ក៏បានអីក៏បានទុកផ្ញើគេមើលទៅអញ្ចឹងបន្ទាប់ពីយើងចុចបញ្ជូនហើយគឺរួចរាល់ហើយបងប្អូនគ្នាអញ្ចឹងការផ្ញើរបស់យើងគឺជោគជ័យហើយប៉ុណ្ណេះហើយសម្រាប់គ្នាយើងដែលចង់បង្កើតគឺខ្ញុំដាក់ link នៅក្នុងក្រោមវីដេអូនេះអ្នកគ្នាអាចចុចចូលទៅមើលបានរបៀបបង្កើតបើសិនគ្នាយើងមានចង្អុលអ្វីអាច comment នឹងក្រោមវីដេអូនេះបានអរគុណច្រើន។